កថូលិនលោកជួយជាពិសេសដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំបេះដូងខ្មែរសាប៊ូកសក់ clear មានអង្គរត្រោះស្រាយទឹកប្រកបខ្ញុំមានអ្វីត្រូវលះបង់លោកអ្នកកំពុងទៅទៅរចាំជាមួយនឹងវត្តមានរបស់បេក្ខជនបេក្ខនារីជាបន្តសូមជួបជាមួយនឹងបេក្ខជនកាំងសុផា Cambodia's Got Talent ត្រទុំភ្នំចោះអាប់ចុបពពកខ្មៅខ្នាប់ចាប់ត្រជាងឯពេជ្រមីត្រទុំភ្នំចោះអាប់ចុបពពកខ្មៅខ្នាប់ចាប់ត្រជាទន្សើមទន្សឹមប្រុងតែនឹងធ្លាក់មិនជាក់នៅកាសែនសបាយចរត្រីក៏ផ្លាស់នាទីថ្មីនាទីកំសានហួរបរិយាយឥឡូវកំសានឲ្យយ៉ៃសប្បាយកាយណប្រងស្រីបើសិនជាខងត្រូវម្ដេចម្ដាសូមទានមេត្តាត្រាប្រណីអើបើសិនជាខុសត្រូវម្ដេចម្ដាសូមទានមេត្តាត្រាប្រណីចាស់ថារនៀបបាក់គេយកករនៀបជួសំដីខ្ញុំហួសមិនដឹងជាអាងអីសំដីជាឯកលេខជាតោចាអសជាងោលោកទុកជាត្រីមនុស្សកើតមកគេយកសំដីត្រីគេតែងតែយកភ្លុករីឯឈើគេដាំគេយកផ្លែចោះជាតិខ្មែរកែរោគផ្លូវសុំបខោតំណងអាចកោងទំនុកមិនជាការຕົកមិនទៀងទាត់កំភ្លៀងបារោះឬស្លាប់ប្រានតាមចាំងបុរាណលោកតាដោយសារមាត់នេះកំភ្លៀងបារោះឬស្លាប់ប្រានតាមចាស់បុរាណលោកថាដោយសារមាត់ចុះវោហាខ្លាំងណាស់គង់តែមានភ្លាត់ប្រាជ្ញាស្ទាត់គង់តែមានភ្លេចញេនិយាយពីបង្ខំចាខ្ញុំអង្គុយមើលបងសុវណ្ណក៏ចេះតែអាណិតគាត់ក៏ចេះតែអង្គុយក្បែរបង្ខំកើតហើយហើយបងអត់មានអារម្មណ៍ថាម៉េចអូហើយមានអារម្មណ៍អីជាបង្ខំទៅចិនកុយអីចេះអង្គុយក្បែរបង្ខំកើតអាអាតាំងពីដើមមកអាយ៉ៃយើងខ្ញុំសូមគោរពមកយកមកព្រឹកទល់យំធៀងដែរដែរហើយអាយ៉ៃខ្ញុំបាទចេះក្រើលដែរដែរមកយកវល់ព្រឹកជំរាបសួរនេះបាទអូបាទជ្រៀងសួរបាទជ្រៀងដល់ទៅភ្លឺភ្លឺឲ្យព្រឹកព្រឹកឲ្យភ្លឺទៀតនៅតែមិនចប់បាទវោហាស័ព្ទរបស់គាត់គឺច្រើនណាស់បាទបាទអរគុណច្រើនបាទចំពោះបាទបេក្ខជនរបស់យើងឥឡូវនេះជាពេលវេលាសម្រាប់ការផ្ដល់ជឿយោបល់ពីគណៈកម្មការទាំង3រូបបាទជាដំបូងក៏សូមផ្ដល់នាទីនេះជូនទៅដល់អ្នកនាងខាត់សុខិនមកសុំចេញបាទ
បងសូមសរសើរដល់បងអូនបងអូនមានពាក្យណៃណោះហើយសំឡេងបងអូនហ្នឹងគឺដាក់ទៅហើយបានន័យថាបងអូនទៅខាងអាយ៉ៃហ្នឹងឯណាអញ្ចឹងអ្វីដែលបងអូនប្រឹងប្រែងបន្តទៅទៀតរកដៃគូដៃគូណាដែលគេចេះណៃណងជាមួយយើងបងអូនមកប្រឡងតាំងពីដើមមកមានដៃគូមកវារៀងល្អបន្តិចដល់ពេលយើងច្រៀងតែម្នាក់ឯងអញ្ចឹងបានន័យថាយើងច្រៀងតែម្នាក់ឯងអាយ៉ៃតែម្នាក់ឯងអត់ល្អទេអញ្ចឹងណាចាអញ្ចឹងចាសូមជូនពរដល់បងអូនបាទយើងជិះភ្លេងសាច់អាយឲ្យសុតភ្លេងតែកោខាត់ឲ្យសុត9នេះបើទាំងអស់នេះអរេមកតែ5ឯណាហើយភ្លេងអញ្ចឹងបានថាភ្លេងខាត់សខីមណាភ្លេងខ្ញុំខ្ញុំលេងជាពួកទេបាទហើយខាត់សខីមលេងជាពូជណាពួកអាទឹមញាស់ឡាយនិយាយទៅនិយាយមកកុំអីមកខ្លាំងជាងនឹងទៀតដោយសារកម្មវិធីរបស់យើងគាត់ថាមកតែ5នាក់នឹងបានហើយមកមានកន្លែងណាអង្គុយហ្នឹងហើយកុំអីមកទាំងអស់នេះ8 7 8 9 10នាក់20នាក់ទៀតចាឥឡូវសូមជូនពរបងអូនឲ្យបងអូនជួបតែសេចក្តីសុខមិនបាច់តមកជាមួយម្នាក់ហ្នឹងឯងចាអរគុណបាទអរគុណច្រើនចំពោះបាត់ចាច់ខាត់វិធីផងដែរដល់បាត់ផលជាបាត់មតិជួបជូនទៅដល់បេក្ខជនរបស់យើងបាត់ជាបន្តសូមផ្ដល់នាទីនេះជូនទៅដល់បាត់ចាច់ KOY ផងដែរបាត់សំចេញបាទបាទទោះបីជាបងអូនឯងច្រៀងម្នាក់ឯងក៏ដោយប៉ុន្តែខ្វះភាពពាក្យតាក់ទាញម្នាក់ឯងយើងយកប្រូណាកំ pleng កំ pleng មកច្រៀងមកសូមមិនថាយើងពាក្យយើងត្រូវសើចអត់បានសើចវានៅអស់បន្លាយណាដល់ចឹងវាអត់មានភាពតាក់ទាញអរគុណជូនពរឲ្យបងប្អូនបាទបោះឆ្នោតជូនអរគុណបាទអរគុណដល់ចឹងធីវ៉ាជាចុងក្រោយជូនដល់ចាត់គឺលោកព្រាបសុវណ្ណអរេមកនឹងយាយខ្ញុំសុំសំណូមពរឲ្យគាត់ច្រៀងអាយ៉ៃមួយសិនអត់ដែរលឺទេលឺបងគ្រប់ត្រូលសូមសំលេងស្វាគមន៍មួយបាទជឿបងរឿងនៃសត្វកពើប៉ិនច្រៀងបានលឺតែមួយឃ្លាឥឡូវខ្ញុំចង់លឺតោះសេនាធិការចង់លឺអត់ចង់សំណូមពរគាត់អត់ភ្លេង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 អរភ្លេងកោតខឹមអើយហ៊ានពលបស្វាខ្ញុំតាំងពីឈ្មោះស្វាខឹមឯងនេះណាកោតខឹមឯងហ៊ានពលបស្វាខ្ញុំតាំងពីឈ្មោះស្វាខឹមឯងនេះណែតែអាសៀលដល់អាសៀលម៉ោង2អាឈ្មោះនឹងញីឡើងចុងអាសៃបងស្រីណែដល់អាសៀលម៉ោង3អាឈ្មោះភ្នៀតថ្មីឡើងចុងទៅលបណែណែដល់អាសៀលឯម៉ោង4អាស្មោចូលខ្លួនចាប់កតុយមញីជាប់ជាប់ហេអត់ជាប់ហើយជាប់ហើយនេះអង្គុយឡើងឡើងឡើងអង្គុយឡើងឡើងឡើងពេលអាសៀលឡើយម៉ោង1អាស្មោចូលខ្លួនចាប់កតុយជាប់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 ចាប់ចាប់ដើមសពយប់ទើសភ្លឺដល់ពេលចាប់ដល់ពេលចាប់កតុយជាប់ជាប់ជាងម៉ាស៊ីនផងអ្នកតាំងពីនិយាយឲ្យត្រឹមត្រូវប្រយ័ត្នតលបោតតែខោក្នុងអូងាប់បីជាងម៉ាស៊ីននៃផងតើកើងាប់នងឯងយ៉ាងឯណាជំរាបឲ្យត្រង់ឯមកខ្ញុំជាមនុស្សតពីអ្នកឯងជាស្វាងាប់បីនោះយ៉ាងឯណាមិនតាប្រាប់ដល់ស្រីអផងបាទខ្ញុំតពីមានអូគាត់សានមកមកពេលវេលានេះណាទុកអរគុណបាទសូមជ័យលោកវាសវត្តបាទសូមជ័យអរគុណសម្រាប់បងអូនហើយ
ការនាងនងរបស់បងអូនបានល្អក៏តែដូចពូគាត់និយាយមិញចាច់កុយគាត់និយាយមិញចឹងដោយសារតែយើងម្នាក់ឯងយើងពិបាកនៅក្នុងការប្រើពាក្យសម្ដីនៅតើតមាន2នាក់អាយ៉ៃតែបើសិនជាម្នាក់ឯងវិញសម្រាប់បងវិញគិតថាបងរកពាក្យណាមួយដែលធ្វើឲ្យអារម្មណ៍ទស្សនិកជនដូចជាគណៈកម្មាធិការរបស់យើងនឹងមានភាពតាក់ទាញអញ្ចឹងសំខាន់ណាស់គឺភាពតាក់ទាញហើយក៏សូមជូនពរឲ្យបងមានទទួលការគាំទ្រច្រើនអរគុណបាទអរគុណដល់ចាប់តែមេរូបដែលផ្ដល់ជំនួយយ៉ាងល្អជូនដល់បងប្រុសបាទបាទបេក្ខជនរបស់យើងតើមានអារម្មណ៍យ៉ាងណាណាដែរចំពោះមតិយោបល់របស់គណៈកម្មការរបស់យើងទាំង3បាទតែប៉ុន្តែជាពិសេសសម្រាប់ខ្ញុំអាចធ្វើវាបានពេលខ្ញុំទាំងវ័យក្មេងតែមួយទៀតខ្ញុំសូមអរគុណដល់រៀបស្បងសិល្បៈជំនាន់មុននៅទៅទីនេះក៏បានណែនាំអ្វីដែលចំណុចល្អខ្ញុំសូមអរគុណចំពោះការណែនាំសម្រាប់ខ្ញុំជាក្មេងជំនាន់ក្រោយអរគុណបាទអរគុណច្រើនបាទសូមជាលោកអ្នកគ្រប់គ្រងបាទចំពោះបេក្ខជនទី3នេះគឺថាគាត់មានសម្គាល់លេខ3គ្រាន់តែចូលទៅកាន់ Rai Music ក៏ដូចជាជុំសម្គាល់របស់គាត់គឺលេខ3ផ្សាយទៅកាន់2014គឺជាការស្រេចបាទអរគុណច្រើនបាទសម្រាប់បេក្ខជនរបស់យើងបាទអាចសម្រាប់បានបាទអរគុណបាទសម្រាប់ពេលនេះប្រិមិត្តទ្រុទ្រជនសូមបន្តទស្សនាជាមួយនឹងសមត្ថភាពទេពកោសលជាមួយនឹងបេក្ខជនដែលមានលេខសម្គាល់លេខ4ឈ្មោះហែមលីណានិងបេក្ខនារីឈួនវ៉ានីEmbodies got talent. Run, boy, run. This world is not meant for you. Run, boy, run. They're trying to catch you. Run, boy, run. Running is a victory.Behind the hills. Run, boy, run. The sun will be guiding you. Run, boy, run. They're dying to stop you. Run, boy, run. This race is a prophecy. Run, boy, run. Break out from society.អរគុណជម្រាបសួរអ្នកទាំងពីរបាទអូយនេះបាទផ្លាយមីក្រូអមិចដែរបាទហត់ទេហត់ដែរណាព្រោះបាទរំណាមមិនហត់តែហាត់ទៅមើលទៅដូចជាមិនសូវហត់បាទគ្រាន់តែលួចដកទឹកហើមនេះទឹកហត់តិចតួចមិនអីទេជាមួយនឹងការជួបរួមកម្មវិធីរបស់យើងក្នុងវគ្គពាក់កណ្ដាលប្រៃប្រត់តើអ្នកទាំងពីរទទួលរំយ៉ាងណាដែរនៅពេលនេះបាទពួកខ្ញុំសប្បាយរីករាយមែនទែនដែលបានសុខញ្ញាជនហើយនឹងសុខជួនកម្មការដែលបានជ្រើសយកខ្ញុំបាទសុខសុខជួនមិនហត់ពេកតែសុខសុខជួនអរគុណដល់ទស្សនិកជនអរគុណទស្សនិកជនដែលបានជ្រើសរើសយកពួកខ្ញុំមកដល់ពាក់ live show នេះបាទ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 មើលដៃគូមិនចុះពីណាទៅវាយ queue ភ្នែកអីឡើងឆាកបងមិនទៅសាយអូសុំសុំដកផ្លុំផ្លុំខ្យល់
អូខេដើម្បីឲ្យគាត់សម្រាកដកដង្ហើមឲ្យស្រួលយកខ្យល់ឲ្យល្អនេះគឺសូមផ្ដល់ជំនិតិច្បាល់ពីគណៈកម្មការចាត់លោកព្រៀមសវណ្ណក៏តាមបងបានឃើញវិញប្រហែលជាប្អូនចូលនៅបត់មួយដែលតាក់ពាក់ព័ន្ធទៅលើសាច់រឿងអីមួយបងមើលដែរក៏ប៉ុន្តែគាត់ថាអត់ដឹងថាពាក់ព័ន្ធនឹងរឿងអីគេអញ្ចឹងបានន័យថាការសម្ដែងរបស់ប្អូនហ្នឹងអេប្អូនបានធ្វើហ្នឹងយើងអត់ដឹងថាតើវាទៅលើអ្វីមួយឲ្យច្បាស់លាស់យើងកំពុងតែមើលហើយយើងតាមដានថាយើងឃើញសកម្មភាពរូបភាពទាំងអស់ហ្នឹងក៏ប៉ុន្តែអត់ដឹងថារឿងហ្នឹងវាកើតឡើងពីអីគាត់កន្លែងហ្នឹងតិចណាហើយអ្វីក៏ដោយប្អូនធ្វើទៅបានល្អច្រើនអរគុណបងជួយពរឲ្យប្អូនមានការគ្រប់គ្រងច្រើនបាទសូមអរគុណចំពោះមតិយោបល់ដ៏ល្អរបស់ឆ័ត្រព្រៀបសវត្តផងដែរជាបន្តសូមផ្ដល់នាទីនេះជូនទៅដល់បាទចាច់សុខឃីមបាទចាល្អអូនឃើញអូនផ្លែជាងមុនស្អាតជាងមុនប៉ុន្តែបងសំគាល់ឃើញថាការរំរបស់ប្អូនចាញ់លึกមុនលึกមុនប្អូនរំល្អជាងចាដោយសារអីដោយសារបងមើលលึกមុនហ្នឹងគឺឃើញប្អូនប្រតិកម្មគ្នាបានល្អទៅបីរំក្បាច់ខុសគ្នាក៏ដោយតែលึกនេះប្អូនរំប្រតិកម្មគ្នាដែរក៏ប៉ុន្តែបងអត់សូវយល់អត់សូវយល់ក្បាច់ប្អូនតាំងពីរំចាក៏ប៉ុន្តែបងសូមជូនពរប្អូនសូមឲ្យប្អូនទទួលបាននូវការគ្រប់គ្រងបានច្រើនណាបាទអរគុណដល់គណៈកម្មការនេះនិយាយខុសគ្នាបាទជាបន្តសូមជួបជាចុងក្រោយជាមួយនឹងចាត់ KOY បាទអឺបើតាមខ្ញុំមើលទៅឃើញក្មួយទាំងពីរផ្លែកជាងមុនផ្លែកអាត្រង់ចាក់កភ្លៀងចប់ទៅមិញបាទបាទដូចណាត់ជាមួយភ្លេងអញ្ចឹងណាបាទសមទៅនឹងណាត់ល្អណាស់ប៉ុន្តែគាត់ថាក្បាច់មួយមួយអួយអត់ច្បាស់ប៉ុន្តែมันជារវីតែងតែមានកង្វះខាតបន្តិចបន្តួចក៏សូមឲ្យបងប្អូនបោះឆ្នោតជូនពរបាទបងប្អូនបាទបាទអរគុណចំពោះមតិយ៉ាងល្អចំពោះបាទគណៈកម្មការទាំង3រូបចំពោះបងសិស្សផ្ទាល់តើយល់យ៉ាងណាដែរចំពោះការផ្ដល់មតិនេះបាទសូមជឿបាទអរគុណលោកគណៈកម្មការទាំង3ដែលបានផ្ដល់ជាយោបល់ហើយពួកខ្ញុំនឹងខំប្រឹងប្រែងបន្តបើសិនជាពួកខ្ញុំអាចជាប់ទៅវគ្គ final បាទអរគុណច្រើនបាទចំពោះបាយបាច់ខណារីទាំង2របស់យើងនឹងគឺមានលេខសម្គាល់លេខ4បើសិនជាប្រិមត្តទស្សនិកជនទាំងអស់បាទស្លាញ់ពេញចិត្តគ្រប់គ្រងជាមួយនឹងបាយជនរបស់យើងនឹងសូមចូលទៅកាន់ right message វាលេខសម្គាល់លេខ4ផ្ញើទៅកាន់2014ដែលយើងមាន3ប្រព័ន្ធ smart cell card និង mid phone